ហើយគប់ខាងអូនបងស្គាល់ខាងនោះតើក្នុងរាត្រីយប់មិញនេះគប់ខាងអូនជាសុខឃើញអ្វីចុះហេតុអីបានជាស្រីស្រែកភ័យស្លន់ស្លោយ៉ាងដូចនេះទៅវិញបងមិនដែលឃើញបងមិនដែលឮនៃអារម្មណ៍របស់អូនស្រែកខ្លាំងខ្លាំងបែបនេះទេណាអូនណាខ្ញុំជាសពអក្រក់ណាស់បងខ្ញុំជាសពឃើញតែយ៉ាងកំបាត់ចាក់ចំដល់ព្រមរបស់ខ្ញុំណាស់បងចាប់តាំងពេលដែលយើងរស់នៅជាមួយគ្នាមកនេះខ្ញុំមិនដែលជាសពអក្រក់ហូបគាត់ផ្ដល់នៅមហូប